អាម៉េចចេះបើក្បាលវីដេអូមកឃើញ Tom and Jerry បាត់តែថ្ងៃហ្នឹងអត់មកនិយាយរឿង Tom and Jerry ទេអ្នកទាំងអស់គ្នាគឺមកនិយាយតាក់ទងជាមួយនឹងការធ្វើពងមាន់ចំហុយងាយងាយស្រួលស្រួលតែបើសិនជាយើងអត់យកចិត្តទុកដាក់ក៏ធ្វើអត់បានល្អដែរអ្នកទាំងអស់គ្នាចឹងថ្ងៃនេះមានពងមាន់តែ4គ្រាប់ទេគោះឆាច់ឆាច់ទៅបន្ទាប់មកគឺដាក់ជាមួយនឹងទឹកក្តៅអ្នកទាំងអស់គ្នាដាក់ជាមួយទឹកក្តៅនឹងហើយគឺយើងកូរវាដល់បែកពពុះបែកពពុះហើយគឺយើង អឺត្រង់យកពពុះនឹងចេញណាអញ្ចឹងនៅពេលដែលយើងដាក់ចំហុយទៅបានវាចេញមកល្អហើយអពេលដែលដាក់ចំហុយហ្នឹងអ្នកទាំងអស់គ្នាគឺយើងដាក់តែ5នាទីទេព្រោះ5នាទីវាល្មមអត់ឆ្អិនពេកហើយក៏អត់ឆៅដែរហើយបន្ទាប់ពី5នាទីគឺខ្ញុំដាក់បង្គាចូលហើយទុកវា3នាទីទៀតអញ្ចឹងបន្ទាប់ពី3នាទីទៅគឺឆ្អិនរួចរាល់ហើយអ្នកទាំងអស់គ្នាយើងថែមតែខ្ទឹមពងបន្តិចជាមួយនឹងទឹកស៊ីអ៊ីវទៅគឺឆ្ងាញ់តែម្ដង។